បាទសួស្តីបងប្អូនយើងបាទកាត់បាន0មួយមួយគ្រឿងបាទបាទលេងកញ្ចក់បលពណ៌ហើយបាទ PV 2338ចិត្តជាងបងប្អូនណាបាទចិត្តជាងលេងគុជហើយបាទទឹកណាំរួចបាទចាស់ប្រើថែបងប្អូនណាបាទសាច់ឯនៅទទួលយកបានបងប្អូនណាបាទសាច់នៅទទួលយកបានបាទនេះបាទអែម បាទអត់ទាន់លាងទឹកទេបងប្អូនណាបាទនៅពេញស្រាប់បាទបងប្អូននៅពេញអីអាចមើលបានបងប្អូនណាបាទនៅពេញអាចមើលបានហ្នឹងហើយឥឡូវកំពុងតែនៅពេញបាទតម្លៃធូរថ្លៃចិត្តជាងទេ01បងប្អូនណាបាទ01ចិត្តជាងបងប្អូនណាបាទ01ចិត្តជាងដល់ណាបានបានស្អាតបាទមានបានអត់ពុកបាទមានបានស្អាតបងប្អូនណាបាទកែងស្អាតឥឡូវយកមកកែងអស់គ្នានេះឡានអ្នកប្រើផ្ទាល់បងប្អូនណាបាទតែកាត់បានមិញមិញទេបាទនេះកែងនេះបាទបងប្អូនយើង បាទក្នុងឯនៅប៉ុណ្្នឹងប៉ុណ្ណាបាទកែងនេះនៅស្អាតហ្នឹងហើយកែងនៅអែមអែមកែងដល់អត់ពុកអត់មានច្រៃទេបាទបាទស្អាតទៅពេញមើលបាននេះបាទក្រោមក្រោមផ្សេងពួកប៉ុណ្ណាបាទបាទក្រោមផ្សេងពួកបាទពុកអត់មានច្រៃទេមុនយើងបាទចង់បានអាចតាក់ទងបានណាបាទតម្លៃធូរមែនទែនបាទចិត្តជាងទេបាទ01នៅពេញស្រាប់ចង់បានអាចតាក់ទងបានហ្នឹងហើយ ឡាននៅស្អាតបាទអត់មានពុកអត់មានច្រេះទេបាទបងប្អូនយើងបាទចង់មើលអាចណាត់មើលបានបងប្អូនណាមិនទាន់ទៅតកែវទេបាទតិចទៀតឡើងទៅតកែវវិញហើយបងប្អូននៅតកែវអាចមើលបានកពតអីហ្នឹងបាទអាចមើលបាននេះបាទអីបើយើងបាទអីក្នុងអីថ្មីគួរសមសិនតិចលងៀងបងណាបាទសិនតិចលងាបាទឯកសារគ្រប់សិនតិចលងាឯកសារគ្រប់បាទតម្លៃធូរថ្លៃបាទតម្លៃពិសេសមែនតើបងប្អូនយើងបាទតម្លៃពិសេស ក្នុងអីថ្មីបាទចង់បាននេះអាចតាក់ទងបានបាទធានាតម្លៃផ្សេងជូនបាទបងប្អូន01រត់ណាបានបងប្អូនណាបាទเราចេញពីពេញទៅហើយបងប្អូនយើងបាទរត់តាមផ្លូវ41ទៅជាលេខ4បងប្អូនអាចណាត់មើលបានបាទអរគុណបាទនេះប៉ុនពាក្យឡានបាទ។